អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរំភើបជំនួសរំភើបជំនួសពេលនេះក្មេងស្រីស្លូតបូនដែលត្រូវគេព្រួតវែងនោះម្ចាស់ហាងពេជ្រត្រីដាណាបានជួបនឹងប្អូនស្រីហើយថែមទាំងប្រគល់នៅខ្សែកពេជ្រនិងម៉ូតូមួយគ្រឿងថែមទៀតផងប្រិមត្តជាច្រើនប្រកាសជាបានដឹងហើយថាមានករណីហិង្សាដែលបង្កដោយសាស្ត្រីស្រី4នាក់បានវាយទាត់ធាក់និងជេរប្រមាថដល់សាស្ត្រីម្នាក់ទៀតនៅវិទ្យាល័យផ្សារដើមធ្វើខណ្ឌចំការមរិទ្ធនីភ្នំពេញហើយក៏មានការខាត់ខ្លួនក្រុមក្មេងស្រីជំទង់ទាំង4រូបនោះផងដែរក្រោយពីបែកគ្នានៅវីដេអូឃ្លីមវាយតបទៅលើក្មេងស្រីរូបនេះដែលធ្វើឲ្យមានការផ្ទុះកក្រើកពេញបណ្ដាញសង្គម Facebook ក្រោយមកភាគីទាំងសងខាងបានជួបមុខគ្នាដើម្បីធ្វើការដោះស្រាយរហូតដល់ទីបំផុតភាគីខាងក្មេងស្រីជន់រងគ្រោះដែលបានគេវាយនោះនិងឪពុកម្ដាយបានសម្រេចបញ្ចប់រឿងដោយព្រមទទួលយកសំណងជំងឺចិត្តចំនួន2000ដុល្លារប៉ុន្តែរឿងនេះគឺមិនទាន់ចប់នោះទេយ៉ាងណាមិញដោយមើលឃើញពីអារម្មណ៍ភិតភ័យនិងការអាណិតចំពោះក្មេងស្រីរូបនេះដែលត្រូវបានក្មេងស្រីមួយក្រុមព្រួតគ្នាវាយយ៉ាងចាស់ដែររួចមកថៅកែមាសពេញត្រីដាណាក៏បានចូលរួមលើកទឹកចិត្តនិងមានជាកាដូផងដែរជូនដល់ក្មួយស្រីរូបនេះដោយម្ចាស់ហាងមាសពេញដាណាត្រីបានជួបប្អូនស្រីរងគ្រោះដោយអ្នកនាងបានបង្ហោះរូបថតជាច្រើនសន្លឹកនិងសារថាស្ដាប់ឪពុកម្ដាយគាត់រៀបរាប់ទាំងរលិញរលងខ្ញុំរន្ធត់ចិត្តណាស់ធម្មតាកូនស្រីស្រឡាញ់ស្ទើរលែមបែរត្រូវគេវាយដំច្រំធាក់ហើយឃើញស្រស់ស្រស់ក្នុងវីដេអូទៀតមានអារម្មណ៍បែបណាទៅថ្ងៃនេះខ្ញុំបានជួបឪពុកម្ដាយនិងក្មេងស្រីដ៏គួរឲ្យអាណិតនេះហើយខ្ញុំប្រាប់គាត់ថាកុំខ្លាចកុំខ្វល់តទៅទៀតអ្នកណាធ្វើអីដាក់បែបនឹងទៀតត្រូវហ៊ានប្រាប់ហ៊ាននិយាយត្រូវធ្វើជាមនុស្សស្រីដ៏រឹងមាំក្លាហាននិងព្យាយាមតស៊ូរៀនសូត្រខ្ញុំអាណិតគាត់ខ្ញុំគិតដល់ជីវិតខ្ញុំដែលធ្លាប់នៅម្នាក់ឯងធ្លាប់រងការភ័យខ្លាចសពគ្រប់បែបយ៉ាងតែខ្ញុំមិនដែលចោះចាញ់ទេខ្ញុំតែប្រាប់ខ្លួនឯងថាត្រូវតែជំនះហើយត្រូវហ៊ានប្រឈមមុខទោះមានរឿងអីកើតឡើងក៏ដោយខ្ញុំលើកទឹកចិត្តឲ្យគាត់ប្រឹងរៀនសូត្រហើយផ្ដល់ខ្សែកឲ្យគាត់មួយខ្សែនិងម៉ូតូមួយគ្រឿងទៀតតែខ្ញុំឲ្យគាត់សន្យាប្រឹងរៀនសូត្រឈប់ភ័យខ្លាចហើយមានរឿងអីត្រូវប្រាប់ឪពុកម្ដាយហើយបើមានគេគំរាមត្រូវប្រាំលោកគ្រូអ្នកគ្រូតែបើនៅតែធ្វើបាបទៀតអាចប្រាប់ខ្ញុំបានគាត់ថាឈប់ឲ្យគេធ្វើបាបហើយចាពេលនេះបងស្រីត្រីដាណាដែលជាម្ចាស់ហាងមាសពេញដោយការអាណិតអាសូរចំពោះក្មេងស្រីដែលត្រូវគេវាយធ្វើបាបនោះឥឡូវនេះគាត់បានជូនខ្សែកពេជ្រមួយខ្សែព្រមជាមួយនឹងម៉ូតូស្កូពីអាយមួយគ្រឿងដែលពិតជាស្រស់ស្អាតខ្លាំងណាស់ជានិច្ចកាលគាត់តែងតែជួយដល់អ្នកដែលមានការលំបាកខ្វះខាតក៏ដូចជារឿងអយុត្តិធម៌ក្នុងសង្គមជាច្រើនគាត់តែងតែចេញមុខជួយបង្ហាញអំពីទឹកចិត្តល្អប្រពៃរបស់គាត់ចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា